បញ្ហាបន្ថែមទៀតនៅអាមេរិកដែលគេមើលឃើញរយៈពេលចុងក្រោយនេះគឺការផ្ទុះឡើងនៅអំពើហិង្សាដោយការប្រើអាវុធជាពិសេសនៅក្នុងឆ្នាំ2023នេះមានតួលេខកើនឡើងដែលគួរឲ្យកត់សម្គាល់នៅក្នុងនោះក្រមប្រជាជនជាយុវជននៅក្នុងទីក្រុង Nashville ជាទីតាំងដែលមានការកើតឡើងនៅហេតុការណ៍បាញ់ប្រហារទៅលើសាលា The Convenience School បានចេញតវ៉ាចំពោះការបញ្ឈប់អំពើហិង្សាដោយអាវុធនេះផងដែរនិស្សិតនៅទីក្រុង Nashville សហរដ្ឋអាមេរិកបាននាំគ្នាដង្ហែក្បួនទៅកាន់វិមានរដ្ឋ Tennessee ដើម្បីទាមទារឲ្យបញ្ចប់អំពើហិង្សានិងដោយអាវុធនិងគ្រប់គ្រងឲ្យមានច្បាប់គ្រប់គ្រងអាវុធដ៏តឹងរ៉ឹងជាងនេះក្រោយការបាញ់សម្លាប់មនុស្សនៅសាលារៀន The Convenience ដោយនាំគ្នាស្រែកពាក្យស្លោក "He he ho ho" សមាគមអាវុធជាតិត្រូវតែទៅហើយត្រូវឈប់ស្ងាត់ស្ងៀមបញ្ចប់អំពើហិង្សាអាវុធក្រុមសិស្សវិទ្យាល័យនិងក្រុមនិស្សិតមហាវិទ្យាល័យបានដើរតាមផ្លូវនៅក្នុងទីក្រុង Nashville លោក Andrew Marinis គឺជាសាក្សីមួយរូបនិយាយប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថាក្រុមនិស្សិតសាកលវិទ្យាល័យ Vanderbilt បានដើរចេញពីថ្នាក់រៀននៅព្រឹកនេះដើម្បីចូលរួមក្បួនតវ៉ាលោក Marinis បានបន្តថាការចាប់អារម្មណ៍និងមនុស្សចំនួននៃការតវ៉ាហើយសហរដ្ឋអាមេរិកពឹងផ្អែកទៅលើក្រមយុវជនដើម្បីនាំផ្លូវទៅកាន់ប្រធានជាច្រើនដូចជាកំណែតម្រង់អាវុធយុទ្ធធរជាតិសាសន៍សិទ្ធិមនុស្សស្រឡាញ់ភេទដូចគ្នានិងបំរែបំរួលអាកាសធាតុគួរឲ្យដឹងថាកាលពីថ្ងៃទី27ខែមីនាកន្លងទៅកូនសិស្ស3នាក់និងគ្រូបង្រៀន3នាក់ត្រូវបានសម្លាប់នៅសាលារៀន Convenience ស្ថិតនៅក្នុងទីក្រុង Nashville អំឡុងឧបតិហេតុអំពើហិង្សាអាវុធចុងក្រោយគេក្រុមនគរបាលក៏បានឆ្លើយតបវិញជាមួយនឹងការបាញ់សម្លាប់ថ្មកំភ្លើងដែលជាអតីតសិស្សសាលាស្រីវ័យ28ឆ្នាំនៅសាលារៀនមួយនេះ